ទូកាវញ្ញាទីថៃរោងការគ្មានកូនកំឡោះកូនក្រមុំម៉ែឪសម្រេចចិត្តតែងខ្លួនទៅទូភៀវកូនកំឡោះកូនក្រមុំមួយគូជាប់នៅខេត្តប្រសេះនុមិនអាចចេញរួចដល់ថ្ងៃការឪពុកម្ដាយមិនដឹងធ្វើយ៉ាងម៉េចមានតែតែងខ្លួនជំនួសយោងតាមគណៈនៃ Facebook ដែលមានឈ្មោះថាអាជីងបានបង្ហោះរូបភាពឪពុកម្ដាយតែងខ្លួនជំនួសឲ្យកូនក្រមុំអមដោយសារគូឲ្យកំសត់ថាអមដោយសារគូឲ្យកំសត់កាលពីថ្ងៃទី7ខែមិនិលឆ្នាំ2021នេះថាពិធីចាប់ផ្ដើមហើយរោងការគ្មានកូនកំឡោះកូនក្រមុំដោយសារកូវីដគេមិនឲ្យចេញពីខេត្តប្រសេះនោះមានតែឪពុកម្ដាយតែងខ្លួនជំនួសខំពន្យាពេលម្ដងហើយនៅមិនផុតកូវីដទៀតជូនពរបងទាំងពីរស្រឡាញ់គ្នាមើលថែគ្នារឿងនេះបានក្លាយជាប្រធានបទដ៏រសើបមួយនៅលើបណ្
ក៏ប៉ុន្តែខាងឪពុកម្ដាយនឹងក៏បានរៀបចំតុបតែងខ្លួនដើម្បី
rong cham tu phiu chum nu oi kon kamloh kon kromom ban ban hai tat tang te nang antabat poramien ni dai khnyom bat som bchap ta pa ne chuk khnie neu video krak krat tiet som okun som krob lia.